សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទាក់ទងទៅនឹង Adobe Photoshop CC ក្នុងមេរៀនទី4របស់ខ្ញុំហើយខ្ញុំនឹងលើកយកទាក់ទងទៅនឹងពណ៌និងយកមកនិយាយក្នុងមេរៀននេះហើយទាក់ទងនឹងពណ៌ក្នុងមេរៀនដែរខ្ញុំគ្រាន់តែចង់បង្ហាញអ្នកទាំងអស់គ្នាពីទីតាំងពណ៌ហើយនឹងពណ៌នៅពេលដែលអ្នកទាំងអស់គ្នាជ្រើសរើសពណ៌ជ្រើសរើសរបៀបណាពណ៌នឹងមិនខ្មិចហើយនឹងតាក់តិចវាអញ្ចឹងណាហើយនៅពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមរៀនតាក់ទងទៅនឹង design យ៉ាងដែរខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាស្វែងយល់អំពីពណ៌ឲ្យបានច្បាស់អញ្ចឹងណាហើយចំពោះពណ៌នៅក្នុងកម្មវិធី Photoshop នឹងអញ្ចឹងពេលដែលយើងប្រើពណ៌ជាមួយទៅនឹងអក្សរជាមួយទៅនឹង banner name card អីផ្សេងៗអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែយល់ច្បាស់ពីការងារអ្នកទាំងអស់គ្នាទៅលើ color មួយមួយឲ្យច្បាស់ល្អអីចឹងហើយតើតន់ទាំង color អ្នកទាំងអស់គ្នាអាចអ្នក color នៅពេលដែលយើងយកប្រើទៅលើអក្សរឬទៅលើអីផ្សេងអ្នកទាំងអស់គ្នាត្រូវដឹងពីប្រភេទ color ដូចជា RGB អីចឹង CMYK គេប្រើនៅពេលណាអីចឹងហើយហ្នឹងទៅពេលដែលខ្ញុំ create new មកវាអ្នក color mode នេះវាមាន CMYK ហើយនឹង RGB នេះអញ្ចឹងអ្នកទាំងអស់គ្នាក៏ត្រូវសិក្សាបន្ថែមពីអាហ្នឹងដែរទៅពេលរបស់ពុំពេលអីអញ្ចឹងហើយតាក់ទង color ហ្នឹងអញ្ចឹងតាក់ទង color ហ្នឹងគឺពេលអ្នកគ្នាហៅវាមកប្រើ color ផ្សេងផ្សេងអ្នកទាំងអស់គ្នាអាចអ្នកទាំងអស់គ្នាអាចស្វែងរកដែលវាតំណាងឲ្យ RGB អីអញ្ចឹងឬក៏កលេខកូដនេះលេខកូដហ្នឹងអញ្ចឹងណាហើយឬក៏យើងអ្នកទាំងអស់គ្នា select ឆៅអីចឹងមកហៅមក report queue អ្នកគ្នាហៅមក report queue អីចឹងហើយឬក៏អ្នកទាំងគ្នាអាច select នេះ color វានៅនេះបានអីចឹងអ្នកគ្នា select ហ្នឹងគឺវាដូរនៅនេះហ្មងឃើញណា select ពណ៌អីគឺនឹងហើយតើតងនឹង menu អា tool panel ហ្នឹង color ហ្នឹងដែរគឺវានៅក្នុង window នេះវាមានជម្រើសពីរឲ្យអ្នកទាំងអស់គ្នាជ្រើសដែរតើតងទៅនឹង color ដើម្បីឲ្យសួរអ្នកទាំងអស់គ្នាឃើញដើម្បីរើសណាវាមាន color ហើយនឹង swatch អានឹងហើយវានៅនេះហើយយ៉ាវានៅនេះវា color ច្រើនមែនតើវាមានច្រើនអ្នកទាំងអស់គ្នា add វានៅកន្លែងនេះនេះសក color ចុចលើវាមកហើយអ្នកទាំងអស់គ្នាអាចនឹងវានេះវានឹងថែមនៅពីក្រោមនេះទៀតចឹងហើយពេលអ្នកចុចលើ color ហ្នឹងគឺវា load ដល់នៅខាងនេះណានេះជាមួយចុចពណ៌លឿងពណ៌ឈាមឈូកដល់អូខេអញ្ចឹងកន្លែងហ្នឹងគឺកន្លែងដែលអ្នកទាំងគ្នាហៅពណ៌យកមកប្រើអញ្ចឹងអ្នកទាំងអស់គ្នាអាចហៅពណ៌យកមកប្រើផ្សេងផ្សេងពីកន្លែងហ្នឹងពី color ហ្នឹង color ហ្នឹងរឿងនោះអ្នកទាំងអស់គ្នាចុចឆៅលើលើអញ្ចឹងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដោ color របៀបហ្នឹងអញ្ចឹងណាហើយតើតើ tool មួយដើម្បីឲ្យ select color ផងដែរគឺ tool មួយនេះដែរគឺផ្ដើមដោយអក្សរ E នេះអក្សរ I នេះអក្សរ I អញ្ចឹងអ្នកទាំងអស់ចុច I មកវានឹងចាប់យក color នេះពេលខ្ញុំចុចទៅវាចាប់យក color វាដោនៅនេះឃើញអត់ color ផ្សេងផ្សេងអញ្ចឹងអ្នកទាំងអស់អាច select អ្នកទាំងអស់គ្នាអាចស្រឡាញ់ color ប្រភេទផ្សេងផ្សេងដែលអ្នកទាំងអស់គ្នាមានជារូបភាពអ្នកគ្នា search ពី Google ពីអីមកអញ្ចឹងពី background ផ្សេងផ្សេងអ្នកទាំងអស់គ្នាអាចយកអានឹងមកចាប់ពណ៌បានហើយតើតើទាំង color ហ្នឹងដែរគឺអ្នកទាំងអស់គ្នាអាច search នៅក្នុង website ផ្សេងផ្សេងគឺក្នុង website ផ្សេងផ្សេងក៏វាបានបង្ហាញ color ឲ្យយើងដូចជា code ដូចជាអីដែលខ្ញុំបានបង្ហាញដូចមាន website ផ្សេងផ្សេងនេះដូចជា website វាមានប្រភេទ color ច្រើនតើទាំង color របស់ website color របស់អីអញ្ចឹងទាំងអញ្ចឹងអ្នកនោះត្រូវតែរៀនវាបន្ថែមទៀតអញ្ចឹងណាហើយសំខាន់គោលដៅរបស់អ្នកទាំងអស់គ្នា design អីប្រភេទដែលអ្នកទាំងគ្នាចង់បាន color ហ្នឹងយកមកដើម្បីប្រើប្រាស់អញ្ចឹងអ្នកទាំងអស់គ្នាត្រូវស្គាល់ color បានច្បាស់ជាពិសេសឬក៏លេខ code វា
ព្រោះឯពេលដែលលេខកូនវាយើងវាយទៅគឺវាត្រូវហ្មងចំពោះ RGB ឬក៏ CMYK ឬក៏អីចឹងទៅអូខេអាហ្នឹងហើយនៅពេលដែលទាំងអស់គ្នាប្រើប្រាស់អញ្ចឹងពេលដែលអ្នកខ្ញុំប្រើប្រាស់ខ្ញុំនឹងឧទាហរណ៍មួយឧបមាថាវិជាទូទៅក្នុងការហៅ color មកប្រើតើតើនឹងអសឬក៏អ្វីផ្សេងផ្សេងគឺវាអត់ខុសគ្នាគឺវាដូចគ្នាទាំងអស់អញ្ចឹងឧបមាថាខ្ញុំចង់បង្កើតអសមួយខ្ញុំចង់បង្កើតអសមួយតើតើទៅនឹង color មួយណាខ្ញុំចង់បានថា hello អាយ៉ានេះវានៅចោលអសខ្មែរ sorry ដាក់ hello នឹងជីវាពណ៌បាទតោះនឹងខ្ញុំអាចខ្ញុំចង់ដូរពណ៌ហ្នឹងឥឡូវខ្ញុំចង់ដូរពណ៌ខ្ញុំអាចខ្ញុំឆ្លាញ់ពណ៌នៅខាងណេះអញ្ចឹងណាខ្ញុំយកពណ៌ក្រហមចេះចុះឬក៏វាពណ៌ក្រហមអញ្ចឹងឬក៏អ្នកទាំងអស់គ្នាអាចឆ្លាញ់វាចេះមកនេះឃើញទៅនឹងដូរពណ៌អូខេអ្នកទាំងគ្នាយល់ណាកន្លែងហ្នឹងអ្នកទាំងគ្នាអាចសាកខ្លួនឯងបានអានឹងមួយមួយទៀតនៅពេលដែលគ្នាអ្នកទាំងអស់គ្នាបកកើតselect មួយដែលជា rectangle ហើយអ្នកទាំងអស់គ្នាបង្កើត layer មួយ layer ហ្នឹងគឺ layer ហ្នឹងគឺដើម្បីបង្កើត color មួយដែលខ្ញុំនឹងបង្កើតនៅលើ select មួយនេះអញ្ចឹង select មួយហ្នឹងគឺនៅលើ layer មួយហ្នឹងខ្ញុំបង្កើតហ្នឹងអូខេអញ្ចឹងនេះគឺជាកន្លែង tool មួយដើម្បីចាក់ពណ៌វាប្រដាក់វាអក្សរ cut វាគឺអក្សរ J អក្សរ J ខ្ញុំចាក់អក្សរ J ពេលដែលខ្ញុំចាក់អក្សរ J ហ្នឹងមកអ្នកទាំងអស់គ្នាត្រូវនឹងសាញ់ color មួយណាដូចថាលឿងអ្នកនឹងអាច select លើវានឹងចេញពណ៌លឿងអ្នកយល់ហើយឬក៏អ្នកទាំងអស់គ្នាអាចដូរលើនេះក៏បានដែរពណ៌អញ្ចឹងពណ៌ខៀវចុចមកចេញពណ៌ខៀវហើយធូរមួយទៀតដែលខ្ញុំបង្ហាញអ្នកទាំងអស់គ្នាមុនគឺការ select ពណ៌នឹងដែរអញ្ចឹងនៅពេលដែលខ្ញុំមានឧទាហរណ៍ថាខ្ញុំមានពណ៌ខៀវនឹងមួយខ្ញុំបង្កើត layer មួយទៀតនៅលើ layer ដដែលក៏បានលើ layer ថ្មីក៏បានខ្ញុំបានបញ្យលមេរៀននឹងលើមេរៀនទី1ដែរហើយបន្តែខ្ញុំស្រាប់ប្រាប់ថាការងារមួយ layer មួយគឺជារឿងដ៏ល្អបំផុតសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំបង្កើត layer មួយសម្រាប់ការងារមួយទៀតគឺពណ៌អូម៉ាថាខ្ញុំចង់បានពណ៌លឿងហើយខ្ញុំចង់បានពណ៌នេះពណ៌ដដែលនេះខ្ញុំសក់អាយមកអញ្ចឹងខ្ញុំចុចលើនឹងគឺវាស្រូបអញ្ចឹងខ្ញុំឥឡូវខ្ញុំបង្កើតពណ៌ថ្មីមួយទៀតចុះពណ៌ថ្មីមួយទៀតតែខ្ញុំចាក់ពណ៌លឿងមកខ្ញុំចាក់អក្សរ G ហើយខ្ញុំចាក់អាយ៉ាដោយសារវានៅ layer ដូចគ្នាអញ្ចឹងខ្ញុំកាត់ layer ថ្មីអាយ៉ាច្រឡំវាជាប់ select វាមិននៅ layer វាជាប់ select អញ្ចឹងខ្ញុំ control D មកខ្ញុំដាច់ select អញ្ចឹងខ្ញុំបង្កើត select មួយទៀតតើតន rectangle មួយទៀតមិនថា rectangle ស្អីក៏បានដែរប៉ុន្តែគ្រាន់ថាខ្ញុំទាញមកអញ្ចឹងអាអញ្ចឹងនេះគ្រាន់តែជាឧទាហរណ៍ទេអញ្ចឹងណាហើយខ្ញុំចាក់ពណ៌ G ខ្ញុំចាក់ពណ៌លឿងបន្តមកទៀតខ្ញុំបង្កើត select មួយទៀតឥឡូវខ្ញុំទៅជារង្វង់ម្ដងខ្ញុំបង្កើត layer មួយទៀត layer ត្រូវតែមានឈ្មោះតែខ្ញុំឧទាហរណ៍ខ្ញុំអត់មានឈ្មោះទេអញ្ចឹងសង្ឃឹមថានៅទាំងនេះពេលដែលធ្វើការងារត្រូវតែច្បាស់លាស់កន្លែងហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំចង់ខ្ញុំដូចថាអានេះខ្ញុំពណ៌លឿងអញ្ចឹងគេពណ៌លឿងពណ៌លឿងអញ្ចឹងខ្ញុំចង់ចាប់ពណ៌វាគេពណ៌ខៀវពណ៌លឿងពណ៌ខៀវអញ្ចឹងខ្ញុំទៅអក្សរ G តើតើចាក់ពណ៌ហ្នឹងគឺវាមកតាមពណ៌ដែលខ្ញុំ select ហៅមកអូខេអ្នកនេះតាមតនអញ្ចឹងណាអញ្ចឹងខ្ញុំសង្ខេបមកវិញចំពោះតើតើនឹង color វាមានជម្រើសច្រើនវាមានរបៀបច្រើនក្នុងការហៅតែអ្វីដែលខ្ញុំចង់ប្រាប់ដល់អ្នកនេះទី1ហៅតាមរយៈ code អ្នកវាហៅតាមរយៈ code អ្នកទាំងអស់គ្នាត្រូវស្គាល់ប្រភេទ RGB color និង CMYK color ទៅរៀនបន្ថែមតើតើនឹងការបោះពុម្ពបើអ្នកនឹងបោះពុម្ពអីចឹងទៅ
ហើយមួយទៀតតកតងទៅនឹងដែលយើងអាចញាក់ color ដែលយើងមាននៅខាងណាណាគឺជាអធុបណាវាខាងណាពីយើងអាចហៅវាយកមកប្រើបានហើយតកតងនឹង color ផ្សេងផ្សេងតកតងនឹងអក្សរតកតងអីហ្នឹងវាមានplugin វាមាន touch អីចឹងតាមទៀតចឹងអ្នកទាំងនេះអាច search បន្ថែមទៀតហើយនៅក្នុងមេរៀននេះសង្ឃឹមថាអ្នកទាំងនេះអាចចាប់បានតកតងនឹងប្រភេទ color តកតងនឹងហៅ color ពី website ដែលខ្ញុំបានបង្ហាញអញ្ចឹងទៅដែលមាន website ផ្សេងផ្សេងនឹង color ផ្សេងផ្សេងព្រោះការ design វាចាំបាច់ដែរជាមួយនឹង color បើយើងអត់ច្បាស់ទេបើយើងអត់ស្គាល់ color អីច្បាស់ទេយើងចេះតែធ្វើទៅពីទៅពីយើងអត់ស្គាល់ color ណាដែលយើងយកមកប្រើអីចឹងវាធ្វើឲ្យយើងហ្នឹងវាការ design របស់យើងវាច្បុកច្បល់ពណ៌ kill អត់ចំ kill អីចឹងវាគាត់អីចឹងទៅអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់នឹងពេញចិត្តនឹងវីដេអូមួយនេះហើយ complete ជួយ subscribe channel ខ្ញុំផងហើយអរគុណចំពោះការទស្សនាវីដេអូមួយនេះជួបគ្នាវីដេអូក្រោយទៀតបាយបាយ